ជំរាបសួរបងប្អូនទាំងអស់គ្នា បាទថ្ងៃនេះគឺជាថ្ងៃចុងក្រោយនៃឆ្នាំ2025ឈានចូលឆ្នាំ2026បាទរីករាយក៏ដូចជាស្វាគមន៍មកកាន់ឆ្នាំថ្មីបាទសង្ឃឹមថាអ្វីអ្វីនឹងថ្មីនឹងល្អប្រសើរបាទជាងឆ្នាំ2025បាទទាំងគ្រួសារទាំងប្រទេសជាតិក៏ដូចជាជនពរបងប្អូនប្រជាជាតិបងប្អូនប្រជាជនបងប្អូនប្រជាពលរដ្ឋកម្ពុជាខ្មែររបស់យើងបាទសុខសប្បាយទាំងអស់គ្នាធ្វើដំណើរទៅណាមកណាប្រកបដោយសុខសុវត្ថិភាពបាទជាពិសេសគឺជួបតែសុភមង្គលគ្រប់ក្រុមគ្រួសារទាំងអស់គ្នាបាទអរគុណជំរាបលា Happy New Year. Bye bye.